ទឹកដីព្រៃវែងបងប្អូននៅខាងបាភ្នំថ្ងៃនេះថ្ងៃទី21ភ្លៀងដល់ហើយខាងទឹកដីព្រៃវែងឥឡូវកំពុងមានព្រៃតធ្នាក់មួយតែដឹងគ្នាអត់ឯខ្យល់ពេកចុះមកក្របហើយតែមកក្របយ៉ាបោឡើងនេះហាក់ឃើញអាប់ប្រៃសោះអ
អូនព្រៃឡើងអូពីចុះមកពីចុះមកលើកទី2ចុះមកលើកទី2ចុះ2ដងស្កល់ចុងមកមកដល់ចុងនៅអញ្ចឹងមកវាហានចោលអត់ខាងហ្នឹងចំចុងមកចេះអានេះដាក់ខ្វៀងចុងខាងចំចុងហើយហើយវាដាក់កាត់ឡើងលើទូលស្មៅលោតចូលដែរអត់ដែរលីអត់ដាច់ចិត្តចូលឡើយចុះមកលើកទី3នេះនេះផ្លែ3ដងឡើងចុះឡើងចុះហើយអត់ត្រូវចុងសោះ
មេឃភ្លៀងមកតាន់ឡើយហើយ